ទំលេមកទូឯកប្រុសដំបងបំផុតរបស់កញ្ញាយ៉ាយ៉ាគឺជាតារាសម្ដែងប្រុសរូបសង្ហាម្នាក់នេះមិនមែនលោកណាដេតនោះទេអ្នកសិល្បៈល្បីៗដែលធ្លាប់ដើរតួឯកច្រើនរឿងប្រកាសជាធ្លាប់បានចាប់ដៃគូសម្ដែងប៉ះជាមួយតួអង្គច្រើនដូចគ្នាជាក់ស្ដែងតារាសម្ដែងស្រីជួរមុខកញ្ញាយ៉ាយ៉ាប្រលោកសិល្បៈជាច្រើនឆ្នាំ ប្រកាសណាស់នាងច្បាស់ជាធ្លាប់សម្ដែងរឿងភាគល្បីៗជាច្រើនដែលនៅក្នុងនោះនាងក៏ធ្លាប់សម្ដែងប៉ះតួឯកប្រុសច្រើនរាប់ផលិតដូចគ្នាថ្មីត្បិតតែបែបនេះប្រិយមិត្តអ្នកគាំទ្រតារាស្រីយ៉ាយ៉ាជាច្រើនច្បាស់ជាចង់ដឹងហើយថាតើតួឯកប្រុសដំបងរបស់នាងគឺជាតារាប្រុសរូបណាកន្លងមកនេះតែស្នេហ៍ជនជាច្រើនយកច្រឡំថាតួឯកប្រុសដែលសម្ដែងជាមួយកញ្ញាយ៉ាយ៉ាដំបងបំផុត គឺសង្សារសំណពចិត្តរបស់នាងសពថ្ងៃលោកណាដេតគូគីមីយ៉ាក៏ប៉ុន្តែតាមពិតមិនមែនដូចនេះទេតួឯកប្រុសដែលសម្ដែងរឿងជាមួយនាងដំបងបំផុតគឺតារាសម្ដែងប្រុសរូបសង្ហាលោកអមអាត់ឈាទៅវិញទេតារាស្រីយ៉ាយ៉ាក៏បានដំណើរជាតួឯកដំបងកាលពីឆ្នាំ2010ជាមួយនឹងតារាប្រុសវ័យ36ឆ្នាំលោកអមអាត់ឈា តាមរយៈរឿងភាគដែលមានចំណងជើងថា Collab Rai Nam ដែលរឿងនេះគឺទទួលបានសន្ទុះនៃការគាំទ្រយ៉ាងច្រើនពីសំណាក់ទស្សនិកជននាពេលនោះដូច្នេះតួឯកប្រុសដំបងបំផុតរបស់នាងគឺលោកអមអាត់ឈាមិនមែនលោកណាដេតឡើយចាបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានខ្លីទី1ដែលតកតងទៅនឹងកញ្ញាយ៉ាយ៉ាចានៅពេលនេះគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយ ចានិងខ្ញុំសូមបងវាយរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសម្ដាប់ក៏ដូចជាទេសនាព័ត៌មានទី2ជាបន្តទៀតចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចាសសម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងមូលហេតុទាំងនេះហើយទើបធ្វើឲ្យកញ្ញាយ៉ាយ៉ាខ្លាយជាកំពូលតារាដែលមានអ្នកគាំទ្ររាប់លាននាក់ តារាស្រីជួរមុខកញ្ញាយ៉ាយ៉ាយុរាសយ៉ាគឺជាតារាសម្ដែងមួយរូបដែលអាចនិយាយបានថាសឹងតែល្អឥតខ្ចោះទាំងរូបសម្ផស្សទេពកោសលភាពឆ្លាតវៃមានចរិតរួសរាយរាក់ទាក់ការសិក្សាក៏ខ្ពស់មូលហេតុនេះហើយគឺបានរញច្រានឲ្យនាងក្លាយជាតារាល្បីលំដាប់ជួរមុខនិងទទួលបានការគាំទ្រយ៉ាងភ្លុកទឹកភ្លុកដីពីសំណាក់ហ្វេនៗជាច្រើនទាំងក្នុងនិងក្រៅប្រទេស មានแฟนស្រឡាញ់គាំទ្រច្រើនជារឿងមួយប៉ុន្តែសូម្បីតែអ្នកសិល្បៈសបាយៗគ្នាមួយចំនួនធំក៏បានកោតស្ងប់ស្ងាយពីទេពកោសលរបស់តារាស្រីយ៉ាយ៉ាពេញៗមាត់ដែលអ្នកសិល្បៈទាំងនោះគឺមានដូចជាកញ្ញាបៃហ្វឺនភីមចាណុកលីសាសមាជិកក្រុម Blackpink កញ្ញាខ្វាន់យូសាម៉ានីកញ្ញាព្រីទិសីហ្គោជាដើមនិងមានសិល្បករនីល្បីៗជាច្រើនរូបទៀត ដែលភាគច្រើនសរសើរតែមានអាយុសបាយសបាយនាងឬក៏អាយុច្រើនជាងនាងកញ្ញាយ៉ាយ៉ាបានចូលលោកក្នុងវិស័យសិល្ប៍ជាច្រើនឆ្នាំហើយប្រមាណឆ្នាំមកនេះគឺនាងបានសាងភាពល្បីល្បាញជាច្រើនតាមរយៈខ្សែភាពយន្តភាគបុរាណនិងសម័យទន្ទឹមនឹងនោះនាងក៏ក្តោបបានប្រជាប្រិយភាពយ៉ាងផុសផុលរហូតមកដល់ពេលនេះខ្ល้ายជាក្របពេជ្រប្រចាំស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ3ថៃផងដែរ មិនមែនណាក៏អាចទទួលបានការកោតសរសើរពីមិត្តសិល្បៈដូចគ្នាចេញពីចិត្តដោយកញ្ញាយ៉ាយ៉ាបានទេក៏ប៉ុន្តែនាងអាចធ្វើបានអាយុត្រឹម27ឆ្នាំកញ្ញាយ៉ាយ៉ាទទួលបានទាំងព្រមមិនថាស្នេហាការងារមិត្តភក្តិល្អល្អមានរូបសម្បត្តិស្រស់ស្អាតមានទ្រព្យសម្បត្តិភាពល្បីល្បាញនិយាយឲ្យខ្លីទៅគឺជីវិតបរិបូរណ៍ទៅដោយគ្រប់យ៉ាង ចាសបងប្អូនទាំងអស់គ្នាចាសសម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងមូលហេតុដែលចាសធ្វើឲ្យកញ្ញាយ៉ាយ៉ាទទួលបានការគ្រប់គ្រងយ៉ាងខ្លាំងតែម្ដងចាសហើយនាងគឺជាតារាស្រីម្នាក់ដែលចាសមានតារាស្រីជាច្រើនដួងទៀតបានលួចចំណែននឹងនាងក៏ដូចជាកោតសរសើរនាងពេញពេញមាត់ចេញពីចិត្តតែម្ដងចាសអំពីទេពកោសលក៏ដូចជារូបសម្រស់របស់នាងផងដែរ ចាសហើយសម្រាប់ព័ត៌មាននេះគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមនាំអរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសម្ដាប់ក៏ដូចជាទេសនាព័ត៌មានទី3ជាបន្តទៀតចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី3ជាបន្តទៀតចាសសម្រាប់ព័ត៌មានទី3នេះវិញគឺតកតងទៅនឹង ទើបតែ8ខែសោះកូនស្រីលោកនីរតនាកាន់តែ cute ឡើងដោយតុក្កតាតែម្ដងតារាចម្រៀងសម្លេងពីរោះលោកនីរតនាក្រោយសម្រេចចិត្តរៀបការបង្កើតគ្រួសាររួចមក
ពេលនេះលោកក៏មានកូនស្រីម្នាក់ដ៏គួរឲ្យខ្នាញ់ផងដែរ បើទោះបីជាតារាប្រុសរូបនេះទៅតែឈានជើងចូលវិស័យសិល្បៈមិនបានប្រមាណឆ្នាំក៏ប៉ុន្តែលោកបានរៀបការបង្កើតគ្រួសារមិនខ្លាចបាត់បង់ប្រជាប្រិយភាពនោះទេតែអ្វីដែលកាន់តែចាប់អារម្មណ៍នោះក្រោយមានប្រពន្ធនិងកូនគេសង្កេតឃើញតារារូបនេះកាន់តែមានឈ្មោះល្បីល្បាញហើយមានការគាំទ្រច្រើនដដែល បងងារមកមើលពីជីវិតនៅក្នុងគ្រួសារលោកនីរតនាវិញបន្ទាប់ពីមានកូនរូបលោកនិងភរិយាតែងតែថតរូបបង្ហោះជុំគ្រួសារបង្ហាញពីសុភមង្គលនិងស្នាមញញឹមនៅក្នុងបណ្ដាញសង្គមជានិច្ចជាពិសេសគ្រប់រូបភាពដែលតារារូបនេះផុសម្ដងម្ដងគឺតែងតែធ្វើឲ្យអ្នកគាំទ្រជាច្រើនលួចច្រណែននិងប្រាថ្នាចង់បានជីវិតគ្រួសារដូចលោកគ្រប់គ្រប់គ្នា ទន្ទឹមនឹងមានសុភមង្គលមកដល់ពេលនេះកូនស្រីតារារូបនេះក៏ជាចំណែកមួយដ៏ធំសម្រាប់ជីវិតប្តីប្រពន្ធតារាចម្រៀងរូបនេះផងដែរបើក្រឡេកមកមើលមុខមាត់និងការតុបតែងខ្លួនរបស់កូនស្រីតារារូបនេះវិញយើងឃើញថាកូនស្រីរបស់លោកគឺកាន់តែមានមុខមាត់ភ្យូតគួរឲ្យស្រឡាញ់ខ្លាំងណាស់មិនត្រឹមតែប៉ុណ្ណោះគ្រប់ឈុតដែលកុមារីរូបនេះស្លៀកគឺពិតជាស្រស់ស្អាតហើយលេចធ្លោតែម្ដង ដោយគ្រប់ពេលដែលកូនស្រីតារារូបនេះស្លៀកពាក់ម្ដងម្ដងគឺមើលទៅស្រស់ស្អាតដោយកូនក្រមុំតុក្កតាយ៉ាងចឹងបើទោះបីជាទៅតែមានវ័យ 8 ខែក៏ពិតមែនចាបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី 3 នេះគឺតកតងទៅនឹងកូនស្រីរបស់តារាចម្រៀងលោកនីរតនាចាឃើញថាពេលនេះគឺនាងកាន់តែមានវ័យធំបន្តិចម្ដងហើយចាក៏លេចមកមើលរូបសម្រស់វិញគឺពិតជាគួរឲ្យស្រឡាញ់ខ្លាំងមែនតែន ដោយកូនតកតាអញ្ចឹងចាដោយដែលពុកម៉ែបងប្អូនទាំងអស់គ្នាបានទស្សនារូបភាពនេះហើយចាគឺពិតជាគួរឲ្យស្រឡាញ់ខ្លាំងមែនតែនចាហើយសម្រាប់ព័ត៌មាននេះគឺបានឈានដល់ទីបញ្ចប់ហើយនាងខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសម្ដាប់ក៏ដូចជាទស្សនាព័ត៌មានទី 4ដែលជាព័ត៌មានចុងក្រោយចាសូមស្វាគមន៍មកកាន់ព័ត៌មានទី 4ដែលជាព័ត៌មានចុងក្រោយចាសម្រាប់ព័ត៌មានទី 4នេះគឺតកតងទៅនឹង កញ្ញាតេងលក្ខណាបាត់មុខពីសិល្បៈតែជីវិតកាន់តែលោឆាយនិងស្អាតជាងមុនជឿថាប្រិមត្តប្រហែលជានៅចាំតារាចម្រៀងស្រីនិងជាតារាសម្ដែងរូបស្រស់សោភាសាច់ម៉ត់សក់ខ្ចីកញ្ញាតេងលក្ខណាបានបាត់មុខពីវិស័យសិល្បៈអរិយាពេលជាច្រើនឆ្នាំមកហើយតែបើក្រឡេកមកមើលជីវិតឯកជនរបស់នាងវិញគឺកាន់តែលោឆាយកលិបជាងមុនហើយរូបសម្រស់វិញគឺកាន់តែស្រស់ស្អាតទ្វេដង ប្រកាសណាស់បើទោះបីជាបាត់មុខពីសិល្បៈស្ទើរតែទាំងស្រុងក៏ដោយតែមហាជនអ្នកគាំទ្រគឺនៅតែចង់ដឹងពីជីវិតឯកជនរបស់ស្រីស្អាតរូបនេះថាតើនាងមានគូគាប់ទំនាប់ចិត្តហើយឬនៅហើយសុខទុក្ខយ៉ាងណាខ្លះទំនងជាបែបដឹងថាប្រិមត្តអ្នកគាំទ្ររូបនាងចង់ដឹងពីសុខទុក្ខរបស់នាងហើយទើបតារាស្រីរូបនេះតែងតែបង្ហាញពីជីវិតឯកជនរបស់នាងតាមរយៈបណ្ដាញសង្គមជានិច្ច រហូតធ្វើឲ្យកញ្ញាតេងលក្ខណានៅតែទទួលបានការគ្រប់គ្រងនិងនៅចាំតាមដានពីជីវិតប្រចាំថ្ងៃរបស់នាងដូចដើមយ៉ាងណាមិញបើទោះបីជាគ្មានការងារនៅក្នុងរង្វង់សិល្បៈក្តីកញ្ញាតេងលក្ខណានៅតែប្រើជីវិតបែបស៊ីវិល័យនិងលោឆាយដដែលជាមួយនឹងការប្រើប្រាស់សម្ភារៈប្រណិតលក្ខណៈហៃសូទាំងរថយន្តទំនើបគ្រឿងអលង្ការក៏ដូចជាសម្រស់វិញគឺនាងពិតជាមានការថែរក្សាបានល្អណាស់ ព្រោះដើមទ្រុងនៅតែស្រស់ស្អាតហើយស្បែកក៏សរលើបរលោងមាត់ខៃសម្អុយវាជ្រុះដលាយការពីពេលថ្មីថ្មីនេះអតីតតារាស្រីរូបនេះបានបង្ហោះរូបឡានសេរីទំនើបមួយគ្រឿងដែលទៅតែនឹងតែងដែលមានតម្លៃខ្ទង់10,000ដុល្លារនោះរហូតធ្វើឲ្យមហាជនអ្នកលេងបណ្ដាញសង្គមលន់មាត់សរសើរថានាងពិតជាលយឆាយហើយរថយន្តប្រណិតមួយគ្រឿងនេះគឺពិតជាស័ក្តិសមទៅនឹងស្រីស្អាតដូចជារូបនាងណាស់ ចាគូបញ្ជាក់ថាអតីតតារាស្រីរូបនេះគឺបានប្រើប្រាស់ជីវិតហៃសូរបស់នាងតាំងពីចូលសិល្បៈមកម្លេះពីព្រោះតែក្រុមគ្រួសាររបស់នាងគឺមានជីវភាពធូរធារនិងហៃសូតាំងពីដើមរៀងមកហើយចាបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី 4 ដែលតកតងទៅនឹងកញ្ញាតេងលក្ខណានៅពេលនេះគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយ នាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានសន្តាប់ក៏ដូចជាទស្សនានៅរាល់ព័ត៌មានទាំងអស់ដែលចេញពី Channel របស់នាងខ្ញុំចា៎ហើយនាងខ្ញុំក៏សូមខន្តីអភ័យទោសផងដែរប្រសិនបើនាងខ្ញុំធ្វើការអានក៏ដូចជាមានការអត្ថាធិប្បាយនៅកន្លែងណាមួយមានកំហុសខុសឆ្គងដែលកើតឡើងដោយអចេតនានោះ
ចាក់សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនាងខ្ញុំផងខណៈពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា